កម្មវិធីវីដេអូមុនខ្ញុំបានលេងម៉ាសាធ្វើជា HP Learner ប៉ុន្តែម្ដងនេះខ្ញុំសម្រេចចិត្តលេងគាត់ខំពីលើមុនវិញម្ដងគឺលេងគាត់ជា Jungler បន្ទាប់ពីសាឡាមលេងគាត់ពេលមុនខ្ញុំឃើញថាគាត់ពិតជាតួអម្នាក់ខ្លាំងណាស់ហើយខ្ញុំគិតថាទោះបីជាលេងជា Jungler ក៏គាត់ជាតួអម្នាក់ដែលសត្រូវពិបាកនឹងលេងជាមួយដែរមែនហើយនេះគឺជាការរំពឹងទស្សនៈរបស់ខ្ញុំបើសិនជាយិនប្រើ retribution ហើយខ្ញុំនឹងលុយយក buff របស់គាត់ប៉ុន្តែខ្ញុំមិនគិតថាក៏ប្រើនោះទេដូច្នេះខ្ញុំក៏លេង rotate តាមរបៀបធម្មតាទៅដូចនេះរកគ្នាបាននឹងស្រាប់ហើយខ្ញុំមិនពកកែសរសេរនោះទេអនដៃចិត្តចៃនៅផ្លឹកខាងនេះហើយដូច្នេះបើសិនជាយើងអាចសម្លាប់ EHP របស់សត្រូវមុនពេលដែលវាចេញមកបានយើងមានភារកិច្ចខ្ពស់ដើម្បីយកវាម៉ាសាជា counter ដ៏ខ្លាំងសម្រាប់ជីនកលុយសប្រៃនឹងបបរបស់សត្រូវនៅក្នុងលីហ្គេមបែបនេះក៏អាចពន្យាពេលកាហ្វាមរបស់សត្រូវបានច្រើនណាខ្ញុំមិនអីគាត់យករបស់របស់ខ្ញុំហ្វ្រីនោះទេចំណុចសំខាន់របស់យើងគឺយើងមើលយូរ៉េណាសផងបើសិនជាយើងទុកគាត់ឲ្យហ្វាំងហ្វ្រីគាត់នឹងក្លាយទៅជាបញ្ញាធំរបស់យើងនៅពេលក្រោយបានម៉ាសានេះពិតជាសាហាវខ្លាំងណាស់ទោះបីជាថេងក៏ផុយដូចกระดาษដែរម៉ាសម៉ារបស់សត្រូវម្នាក់នេះដូចជាលេងសើចពេលយ៉ាងទង្វើបែបនេះទោះបីជាលុយអណ្ដាក់បានក៏មិនចំណេញនោះដែរ
នដល់ពេលនេះទើបខ្ញុំនឹងថាប្រហែលជាខ្ញុំលេងប្រស្គីទី2ហើយគឺប្រតិបេសិកថាសទៅយាកាវរីមូវអនឡែនយើងក៏តែអាចផុសនៅផ្លូវខាងក្រោមបានប៉ុន្តែម៉ាស់មើលម្នាក់នេះលែងដូចជាខ្ញុំដែរគាត់ចង់សប្បាយហើយចង់បានខេច្រើនអេម៉ូជីស្ញាញ OK ប្រហែលជាយើងត្រូវទៅ push នៅផ្លូវខាងក្រោមហើយព្រោះខ្ញុំមិនបានអីនៅកន្លែងនេះផងហ្នឹងសែតែម្ដងយេគេកែសេខ្លះទៅលើម៉ាសាទៅងបហើយខ្លាំងយ៉ាងនេះដូចជាអយុធធរបីហើយយើងនៅតែមានឱកាសចាញ់វិញអញ្ចឹងបើសិនជាមូស្គើរបស់ពួកគេមានបង្គំពេញហើយយានរបស់ពួកគេអាចចាំមកស្មែរបស់យើងបាននោះយើងនឹងចាញ់វិញជាមិនខាននោះទេនៅពេល late game អញ្ចឹងកុំទុកចិត្តពេកមែនហើយខ្ញុំគូតែជប្រាស់គេទីពីមែនហើយវាយតាបេសិកថាប៉ុណ្ណោះប៉ុន្តែប្រហែលជាមកពីខ្ញុំទំលំលេងម៉ាសាចាប់បែបហ្នឹងហើយនៅពេលដែលយើងមានឈាមលើសពី1រូបាទេសូមកុំម្ដងទៀតមុននឹងយើងចូលទៅវាយសត្រូវមិនដឹងយ៉ាងម៉េចទេពេលវាយយូរ៉េណាស់ពីក្រោយបែបនេះគឺពិតជាសប្បាយមែនFor the glory of my ខ្ញុំគិតថាទោះបីជានេះជាហ្គេមទី2របស់ខ្ញុំពេលលេងម៉ាសានៅក្នុងស៊ីសិនថ្មីនេះក៏ដោយខ្ញុំនៅតែអាចនិយាយបានថាគាត់នៅតែខ្លាំងដដែលអ៊ីចឹងប៉ុន្តែបើសិនជាសត្រូវមីស៊ីស៊ីស្គីច្រើនគាត់មិនសូវជាល្អនោះទេនិយាយអ៊ីចឹងបើសិនជាអ្នកទាំងអស់គ្នាឃើញគេបើកគាត់ហើយយើងអាចសាកល្បងលេងគាត់បានដើម្បីវាយសត្រូវមួយទៅនឹង5គាត់អាចលេងជា EHP Jungler ឬក៏ជា Roamer ក៏បានដូចគ្នាអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ